ស្ត្រីទាំង16នាក់ដែលត្រូវស្នើសុំដោះលែងនៅថ្ងៃទី8ខែមីនានេះខាងមុខម្នាក់គឺជាស្ត្រីដែលកំពុងមានផ្ទៃពោះនិងដល់ប្រាំអ្នកទៀតគឺជាស្ត្រីដែលមានកូនតូចៗជាប់នៅក្នុងពន្ធនាគារសមាសុំដោះលែងនេះបានធ្វើឡើងកាលពីថ្ងៃប្រហ័សទី28ខែកុម្ភៈក្រោយពីមានកិច្ចប្រជុំរបស់គណៈកម្មការមួយដឹកនាំដោយលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រជាប្រធាន លោកស្រីអង្គុនថាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីជាអនុប្រធាននិងតំណាងជាច្រើនទៀតមកពីទីស្តីការគណៈរដ្ឋមន្ត្រីនិងក្រសួងមហាផ្ទៃសមាសសូមលើកឡើងទូនេះកំពុងដាក់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីពិនិត្យនិងស្នើបន្តទៅកាន់ព្រះមហាក្សត្រឡាយប្រហោះនៃខាសម្រាប់ជាតិចុងក្រោយពោលគឺនឹងធ្វើឲ្យបានរួចជាស្រេចនៅថ្ងៃទី8ខែមីនាខាងមុខដែលត្រូវនៅថ្ងៃប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិ
ដើម្បីធ្វើការលើកលែងទោសស្ត្រីមានគភ៌និងមានកូនដែលជាប់ពន្ធនាគារនេះបានធ្វើឡើងក្រោយពីមានបទបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើឲ្យមានការពិនិត្យទៅលើស្ត្រីដែលកំពុងតែជាប់ពន្ធនាគារប្រមាណជាតែ40នាក់ប៉ុន្តែក្រោយពីការពិនិត្យរបាយការណ៍ដែលបានផ្ញើមកពីពន្ធនាគារទាំង23នៅទូទាំងប្រទេសមានតែស្ត្រីចំនួន16នាក់ប៉ុណ្ណោះដែលត្រូវបានសម្រេចស្នើសុំឲ្យលើកលែងទោសលើកនេះ លោកថាការលើកលែងទោសនេះបានធ្វើឡើងដោយផ្អែកទៅតាមមាត្រា73នៃច្បាប់ពន្ធនាគារនិងសារក្រមស្ថាពរបស់តុលាការចំណែកក្រោយលោកកឹមសន្តិភាពបានអះអាងថាការពិនិត្យទៅលើការស្នើសុំដោះលែងនិងលើកលែងទោសលើស្ត្រីជាប់ពន្ធនាគារនឹងធ្វើបន្តចាប់ពីពេលនេះរហូតដល់ថ្ងៃបុណ្យចូលឆ្នាំខ្មែរខាងមុខដែលជាឱកាសមួយក្នុងចំណោមឱកាសទាំងបីនៃការដោះលែងឬក៏បន្ធូរបន្ថយទោសប្រចាំឆ្នាំគឺនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរបុណ្យអុំ
ដែលមានកូនតូចៗនៅក្នុងពន្ធនាគារទាំង 16 នាក់នេះក៏បានធ្វើឡើងមួយខែក្រោយពីការចេញផ្សាយរបាយការណ៍របស់អង្គការសិទ្ធិមនុស្សលីកាដូថាស្ត្រីមានផ្ទៃពោះនិងស្ត្រីទើបតែសម្រាលកូនដែលកំពុងជាប់ពន្ធនាគារនៅក្នុងប្រទេសកម្ពុជាទទួលបានការថែទាំសុខភាពតិចតួច